ថ្ងៃនេះគឺជាថ្ងៃប្រកបទៅដោយមហាអ្នកបរិទ្ធអធិកធមប្រកបទៅដោយវិសុទ្ធិបញ្ញាទគុណ ដែលក្នុងឱកាសនេះ ឯកឧត្តមបណ្ឌិតនិងលោកជំទាវ ព្រមទាំងឯកឧត្តមលោកជំទាវ លោកអភិបាលស្រុកនិងលោកស្រី ព្រមទាំងមន្ត្រីរាជការនិងបុគ្គលិកទាំងអស់ ដែលលោកមានសទ្ធាជ្រះថ្លារៀបចំជាអង្គកឋិនទាន ដើម្បីបវរណាប្រគេនដល់ព្រះភិក្ខុសង្ឃដែលគង់ចាំព្រះវស្សាអស់ត្រៃវាចំនួន3ខែ ក្នុងពុទ្ធសីមាវត្តថ្មីដំរីស លោកតេជេ ក្រុមកំពង់តឡាច ខេត្តកំពង់ឆ្នាំង។ នៅក្នុងឱកាសនេះ ក៏សូមឲ្យឯកឧត្តមលោកជំទាវ លោកស្រី បងប្អូនប្រជាពលរដ្ឋពុទ្ធបរិស័ទទាំងអស់ ដែលមានសទ្ធាជ្រះថ្លាប្រកបទៅដោយបញ្ញាធិសទ្ធាធិនិងវិរិយធិ ការលះបង់ប្រកបដោយបញ្ញារមែង កើតនៅក្តីសុខ ក្តីចម្រើន អនាគតជាតិឲ្យមានរូបល្អ រៀងល្អ។